ប្រឹងប្រឹងថទីពីជនស្រីអើយត្រង់ប្រឹងប្រឹងថបីមុនមកចិត្តហើយបួនធួលមានល្អមុនមកចិត្តអើយបួនធួលមានល្អទីប្រាំបវអើយក៏កើតសួរគេទីប្រាំបវអើយក៏កើតសួរគេyou
Bye.
នេះគឺខទី1គ្រប់តងព្រះពុទ្ធសាសនាក៏ដូចជានមស្ការព្រះរតនត្រ័យក៏បានកន្លងបន្តឈានចូលមកដល់ខទី2ហើយខទី3គឺប្រកាសហេតុជាអង្គខ្ញុំប្រកាសណាប្រកាសហេតុដូចតទៅសូមថ្វាយបង្គំព្រះឧបេជ្ឈាព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈគោរពចម្រើនពរលោកនាគអំណាងបក្រតគ្រប់លំដាប់ឋានៈសាពរជនប្រជាពុទ្ធបរិស័ទទាំងឡាយជាទីមេត្រីតាមគម្ពីរសង្យុត្តនិកាយត្រង់ទេវតាសង្យុត្តព្រះសម្មាសម្ពុទ្ធត្រង់សំដែងបញ្ញលឲ្យពពួកទេវតាទាំងឡាយបានយកច្បាស់អំពីអនិសង្ឃនៃការឲ្យទាននិងការកសាងសេនាសនៈទានមនាលភិក្ខុទាំងឡាយសាទុចិនណាបានឲ្យបាយជាទានឈ្មោះថាឲ្យនៅកម្លាំងការឲ្យសម្ពត្តិជាទានឈ្មោះថាឲ្យពោសបលការឲ្យញាណជាទានឈ្មោះថាឲ្យនៅសេចក្តីសុខការឲ្យប្រទីបជាទានឈ្មោះថាឲ្យនៅចក្ខុគឺបញ្ញាចំណែកសាបរិជនណាបានកសាំងទីលំនៅឬសេនាសនៈឲ្យជាទានចិននោះឈ្មោះថាបាននៅសេចក្តីសុខផ្សេងផ្សានគ្រប់ប្រការតាំងបច្ចុប្បន្ននិងតាំងបរលោកមួយវិញទៀតសាទុចិនណាបានកសាំងនៅព្រះវិហារកុដិសាលាវត្តអារាមប្រគេនដល់ព្រះសង្ឃដើម្បីជាទីជ្រកកោនផងដើម្បីសុខកាយសុខចិត្តផងដើម្បីដិតបងនៅបព្វធម៌ទាំងពួងផងគឺចម្រើននៅវិបស្សនាផងប្រពុតជាម្ចាស់ត្រង់ត្រាស់សរសើរថាជាទានដោះប្រសើរបពុតប្រឧបជាប្រតិចប្រគុណគ្រប់អង្គជាទីគោរពសាធុជនសប្បុរសជនទាំងឡាយជាទីមេត្រីឧបឋានសាលានិងសមណកិតវត្តកកែវមនីសម្បានស្លែកថ្មីនៃយើងខ្ញុំបានកសាងជាយូរឆ្នាំហើយមានភាពទ្រុឌទ្រោមខូចខាតយ៉ាងច្រើនមិនអាចដំណើរការប្រើប្រាស់តទៅមុខបានទៀតទើបមកដល់ពេលនេះប្រជាអធិការប្រសង់គ្រប់ព្រះអង្គនិងពុទ្ធបរិស័ទបានឯកភាពរុះរើយចេញហើយកសាងសាជាថ្មីបានសម្រេចជាស្ថាពរថ្ងៃនេះជាកាលសប្តាហ៍ភពសំណាងល្អដោយបានឯកភាពនឹងការអនុញ្ញាតឲ្យធ្វើបានសម្ពុទ្ធឧបឋានសាលានិងសមណគតថ្មីរបស់ស្វាគមន៍ប្រសង់សង្ឃីស្នាជាតិខេត្តក៏ដូចជាស្រុកនឹងបានការអនុញ្ញាតរបស់មន្ទីរមហាផ្ទៃខេត្តត្រវែងនៅសាលិខិតលេខ202 SNV TG ចុះថ្ងៃទី23ខែ2ឆ្នាំ2018ទើបខ្ញុំទាំងឡាយប្រជាពុទ្ធបរិស័ទចំណោះជើងវត្តរងតាំងសម័យទានបានរួមតាំងកម្លាំងកាយនិងកម្លាំងចិត្តដើម្បីចាត់ចែងនៅពិធីបន់សម្ពុទ្ធឧបឋានសាលានិងសមណង្កត់ថ្មីនេះដើម្បីប្រគេនដល់ប្រសង់កងពូរៀនឲ្យបានសុខកាយស្រួលចិត្តនេះគឺបុព្វហេតុ
នៃកម្មវិធីកាត់ខ្សែបូនាពេលឱកាសព្រឹកនេះជិញអង្គខ្ញុំប្រកាសថាសូមរបាយការណ៍ជាភាសាវៀតណាមអបងធ្វើបាទទៀងបូលីយ៉ងសុនគងសុនផកពីបងទៀងប្រថុំទៀងបូលីយ៉ងគិនបាត់គឺតងវ៉ាទើងទើបតដៃទើបតាំងគិនធឿវិវិលំដៅដាងជិនវៀងកັບកັບគិនធឿតងតែជឹកពុកតើគុំបាងទៀងណាមទិននៅកំសាធឿវិវិតងគិនសតយុនិកាយទឿងអឹងបកដឹកបងសឺធិកាមុនិផកដាធៀបយ៉ាងចោជឿធៀងឬហ៊ីវរទឿងតាំងវេខ្វាភុបោវូវៀកអូធីបាំងកែងងnhư sao này chư thiên người thiện trí phát tâm trong sạch cho vật thực gọi là sức lực cho ý vải gọi là sắc đẹp cho xe thuyền gọi là sự an vui cho đèn đuốc gọi là cho ánh mắt là sự trí tuệ này chư thiên người thiện trí phát tâm cho chỗ ở gọi là cho tất cả sự an lành hạnh phúc người nào cho sự an lạc đến người khác thì người ấy hằng được sự an vui hạnh phúc an lạc trong cả cuộc đời này và kẻ kiếp vĩ lai và lại người thiện trí nào phát tâm tôn tạo ngôi tam bảo như xây dựng chánh điện tỉnh thất giảng đường trai đường tăng xá cúng dường đến chư tăng cho các ngài nương náu an tâm tu học hành đạo đức phật thích ca mâu ni đã có lời ngợi khen là việc bố thí cao thượng và việc làm đó cũng đồng nghĩa với cúng dường chư phật kính bạch chư tôn đức kính thưa quý liệt vị ngôi trai đường của chùa Slang Mây và tăng xá của chúng tôi xây dựng lâu năm đã xuống cấp trầm trọng không thể sử dụng được nữa do đó sư cả các quỹ chư tăng ban quản trị chùa cùng chư phật tử bổn chùa và vị chư phật tử gần xa đã đồng tâm nhất trí quyên góp kinh phí xây dựng lại ngôi trai đường và tăng xá do hội hữu nhân duyên được sự thống nhất chấp thuận của hội đoàn kết sư sãi yêu nước huyện và tỉnh được sự cho phép của sở nội vụ tỉnh Trà Vinh tại công văn số 202XNQTG ngày 23 tháng 2 2018 hôm nay phật tử của bổn chùa chúng tôi cùng đồng tâm nhất trí làm lễ khánh thành ngôi trai đường cúng dường đến chư tăng để các ngài an tâm tu học và hạnh tăng sự. Đó là lý do buổi lễ sáng hôm nay. Nếu cứ cam hòa thi ca hát nấy bị thi cách xe phố nè bị bực đi có ban cảnh lọc bạch tố trên chôn một đó kho thì buôn nếu cứ ô tư xe nèm tầm nàng lưu ruộng trên đồng cơ nông kho thì buôn cứ ưu tư xin em tầm năng cho ruộng nhóm prakarana song krop ưu tư xin em chẳng bố đê chạy bật cun pra ưu bình chia ạ ká thông mô cương mộng tóng pra ong chia pra bật thiên xa mạc cung song xa phí xa chân xa cố xôm ưu tư xin em tầm năng cho ruộng xôm ọc ọ xa tổ.
ឧទ្ទិសនាមដេចព្រះគុណព្រះឧបជ្ឈាព្រះពុទ្ធវិសុទ្ធេគុំផនព្រះអង្គជាអនុប្រធានសមាគមប្រសង់សន្តិស្នាចិត្តសូមឧទ្ទិសនាមសូមអបអរសាទរឧទ្ទិសនាមដេចព្រះគុណព្រះធម្មវិមានថេរតិញ្ញឹកព្រះអង្គជាអនុប្រធានសមាគមប្រសង់សន្តិស្នាចិត្តសង្ឃោនជាបញ្ញាតការវត្តស្វាយស្មីថ្មីឧទ្ទិសនាមដេចព្រះគុណឯកធម្មទេគុំសម្បូរព្រះអង្គជាប្រជាតិការវត្តស្លែងថ្មីសូមឧទ្ទិសនាមឧទ្ទិសនាមចំពោះដេចព្រះគុណប្រជាតិការវត្តស្លែងចាស់សូមឧទ្ទិសនាមប្រតាំងឧទ្ទិសនាមចំពោះកណ្ណាទាំងឡាយរបស់ព្រះអង្គសូមអបអរសាទរតាមទីថែវយើងទៅនេះគឺអាយុធិវរៃឌីវវេភិតិនសឿសិនតាំងតងយុធិវអង្គគិនសាងអផជូតិតវិបាងមកតាំងតពុទ្ធវៀតណាមសិនតាំងតងយុធិវហើយសិនតាំងតងយុធិវបាទតាំងភិរិយតិវិយាងវិធឺវិញវៃតកូសិនតាំងតងយុធិវបាទសិនតាំងតងយុធិវអង្គទៅមិនវាងផុសវិធឺវិញវៃសិនតាំងតងយុធិវបូអង្គលេហំភុកផោវិធឺជូតិតវិបាងញញវិញសិនតែនេះតាបងងណាប់បាតាំងទេធំវិញវិយាងគឺយោវិញវិញជូតិតវិបាងមកតាំងតពុទ្ធសិនតាំងតោវិធិវសាវអង្គតាំងយ៉ាងបែផោជូតគង្អាងវិញតកូសិនតែនេះតាបងងបៃអង្គវិញវង្កាន់ត្រឹងផងយ៉ាងវ៉ាទុនទិនវិញតកូសិនតឹងតងយុធិវ8អង្គតឹងវង្កងវិធឺដាំងវិសាភុធឹងសិនតឹងតងយុធិវជិនអង្គចូលសន្តោឲ្យជួតិតវិបាងយ៉ាងយ៉ាងសាភុធឹងសិនតឹងតងយុធិវ10សិនតឹងតងយុធិវបាហោទៀបម៉ៃជួតិតវិបាងមកតឹងអពុទ្ធសាភុធឹងក្នុងវិយីលន្តោព្រោះការវៀងគឺលកាសាសិនតឹងតងយុធិវចូលនេះគឺអូទស្សនាតំណាងរតថាបានរតដែលបានចូលរួមនៅក្នុងកម្មវិធីកាត់សេវោនៅពេលឱកាសនេះជាឈានចូលមកដល់ខទី5ហើយខទី5គឺរបាយការណ៍អំពីការកសាងវត្តស្លេកថ្មីរបស់ផងយើងជាងនៅក្នុងខនេះអង្គខ្ញុំកាលណាសូមគ្រប់រដ្ឋនិមន្ត្រីគុណនៃជាប្រជាធិការវត្តដើម្បីឡើងរបាយការណ៍កសាងនៅសមិទ្ធផលអ្នកអ្នកដែលបានសម្រេចជាស្ថាពរនៅក្នុងពេលចំពោះមុខរបស់ផងយើងនៅក្នុងការនេះទីសូមរដ្ឋនិមន្ត្រីគុណគុំសម្ពោព្រះអង្គជាប្រជាធិការវត្តសូមគ្រប់រដ្ឋនិមន្ត្រីជាបឋមសូមនមស្ការដល់បុគ្គលប្រតិភ្នាយបន្តមកទៀតសូមក្រាបថ្វាយបង្គំដល់ទីគុណព្រះអង្គជាកធិរានុធិរៈគ្រប់អង្គបើសេចក្តីគោរពសក្ការៈពិធីរសនីពិធីថាជូនកោជោកតន្តិលន្តោវិញសាតាមខ្លួនសូមសក្ការៈតើបងដាវថ្ងៃនេះខ្ញុំបករណា
នឹងមានសេចក្តីរបាយការណ៍ជាគ្រូគ្រូត្រៃត្រៃអំពីការងារកសាងវត្តអារាមថ្មីថ្មីគឺតើវត្តថ្មីថ្មីយើងខ្ញុំកសាងនៅឆ្នាំ1894មកដល់ឆ្នាំ2018នេះគឺបាន124ឆ្នាំហើយនៅក្នុងការកសាងវត្តអារាមតាំង124ឆ្នាំនេះគឺមានការឆ្លងកាត់នៅព្រះឧបទ្ធាមួយអង្គគឺព្រះអង្គវរញ្ញាណគំនោដែលព្រះអង្គកសាងវត្តអារាមឆ្លែងថ្មីនេះមានបុព្វតហើយមូលហេតុនៃការកសាងវត្តអារាមឆ្លែងថ្មីនេះគឺថាដោយអាស្រ័យពីអរិយសិទ្ធិដើមឡើយគឺពុទ្ធបរិស័ទនៅទីនេះគឺជាពុទ្ធបរិស័ទនៅចំណោះជើងវត្តឆ្លែងចាស់ទាំងអស់ប៉ុន្តែដោយមានក្រុមវិញមួយដែលនៅឆ្លែងថ្មីនឹងគឺថាមានការយកចង្ហាន់ទៅដើម្បីប្រគេនព្រះសង្ឃនៅវត្តអកែវនេះសម្បានអរវត្តឆ្លែងមានទីឆ្លែងចាស់មានការឆ្ងាយខ្លួនរបស់ហើយទៅមិនបានតាន់ពេលតាន់វេលាដើម្បីប្រសង់ខាងខ្លួនក៏បែកគំនិតគិតកសាងវត្តឆ្លែងថ្មីមួយទៀតដើម្បីបង្កការងារស្រួលដល់ពុទ្ធបរិស័ទធ្វើបានគ្រប់ទាំងហើយចាប់តាំងអំពីពេលនោះតរៀងមកគឺថាច្រើនចំនួនប្រចាំអធិការមកជាច្រើនដែលមានស្នាប្រហោះកសាងវត្តអារាមទុកជាគេមករំដោះឲ្យខ្ញុំបករណាជាគួរជាចៅចំនួនក្រោយត្រកូនមកថ្ងៃនេះហើយនៅស្របនឹងឱកាសនេះគឺថាខ្ញុំបករណាជាប្រចាំអធិការទី26គឺថាប្រចាំអធិការទី26ដែលបានធ្វើនាមប្រចាំអធិការគឺតាំងពីឆ្នាំ2000មកហើយគឺថ្ងៃនេះគឺថាខ្ញុំបករណាក៏បានដឹកនាំពុទ្ធបរិស័ទកសាងនៅសមិទ្ធផលទាំងឡាយដូចជារបងជុំវិញវត្តខ្លួងខ្វែខាងក្នុងខ្លួងខ្វែខាងក្រៅសាលារៀនបង្គួយតង់ហើយសាលាធម្មសភាសាលាសមណកសាលាបាលីសាលាឧបដ្ឋនសាលាជាដើមហើយថ្ងៃនេះគឺថាបានកសាងសម្រាប់ជាស្ថាបរគោរពនៅបាននូវប្រទេសគ្នាប្រពុបបានឆ្លងនៅសមិទ្ធផលទាំងអស់ដែលបានកសាងហើយដូច្នេះហើយក្នុងការកសាងនឹងគឺថាសមិទ្ធផលទាំងអស់ហ្នឹងបើយើងសរុបទៅគឺចំនួនជាជាង10កោដដែលកសាងប្រហែលឆ្នាំមកឯហ្នឹងហើយដូច្នេះហើយថ្ងៃនេះគឺតាខ្ញុំបករណាហ្នឹងគឺតាមានរបាយការណ៍ជាផ្ទះសម្ដីត្រួសត្រាសត្រៃត្រៃមកបានប៉ុណ្ណឹងហើយនៅស្រាប់នៅឱកាសនេះគឺថាខ្ញុំបករណាសូមថ្លែងនូវអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានប្រវត្តិមាននិងវត្តមានរបស់អស់លោកណា
របស់ព្រះតេជគុណព្រះចៅអធិការព្រះសង្ឃគ្រប់អង្គនិងអស់លោកណាទេតាពុទ្ធបរិស័ទនិងអស់លោកណាដែលជាកម្មាភិបាលគ្រប់រូបដែលជ្រាបប្រកាសចូលមករួមបស្រាយនៅក្នុងកំឡុងកម្មវិធីកាត់សេពូនៃព្រឹកនេះខ្ញុំករណាសូមថ្លែងនូវអំណរអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រវត្តិមាននៃព្រះតេជគុណគ្រប់អង្គហើយនឹងក៏ទន្ទឹមនឹងការត្រេកអរក៏មានការសូមអភ័យទោសអំពីសំណាក់ព្រះតេជគុណគ្រប់អង្គក៏ដូចជាអស់លោកអណាទាំងអស់ព្រោះតាខ្លាចខ្ញុំករណាចាត់តាំងនៅកម្មវិធីឬក៏អ្វីមួយមិនបានសមរម្យទេសូមព្រះតេជគុណក៏ដូចជាអស់លោកណាក៏ខន្តីអភ័យទោសដល់ក្រុមគណៈចាត់តាំងនិងបញ្ញាតិការគណៈកម្មការយើងទីផងកិនធឿវិយលិនដាវកិនម៉ានជួរស្រីថ្មីខ្ញុំតើសិយើងវៅឡើង1000តតតិចមីអូណៃដល់ឆ្នាំ2018តាតែថាមកកំហាមីអូណាំហើយជួក៏ផតទៅក៏នាំកម្មហោយដែរមានជួដាសិយើងដែរថាហើយមានសៅយីទុំទីក៏មកជីវាធឿនតើឡាទីណៅឡាងើយដឹងខែសិជួនៃទឹកយឹកថាវាធឿនទីណៅលីយ៉ាសិជួមើលឡាវីបកទៅហើយដល់ទីទីជួកោយើងមកឬសាសាសោយចំណែនដែលយកទឹកពីគុំជាតាំងហុងកេតយ៉ាងងអចំណែនជាតាំងយកបកទៅអតោដែលក៏អ៊ីដិនក៏ទីលីមកទីមកពីជួនឿដែលយកតោដែលគេចោបកទៅដាក់ក្លៅគាត់ពុទ្ធីដែលតោះចំណែនងាយវត្តធំពីនៅដាក់ផកតាមគេរយតកាតាមវងទីអើតោដែលតែសេមកពីងួយជួមួយណៃដៅទៀងផងខៃសេដៃមកសេអង្គចាប់ខឹងសេអង្គចាប់ខឹងដល់អើវ៉ាខៃកំទីជុកហើយសេជើកំមកតែយ៉ាងទីfong thể ở được cho nên mới dời qua ở đây rồi qua đây hồi xưa thì có một cái đảo gọi là cóc đây là bà xây cái chùa mới tại đây tới bây giờ rồi trong quá trình năm 1894 tới năm 2018 này đã trải qua 124 năm và các vị trụ trì gồm có 26 vị tên thứ là tất cả thứ 26 rồi trong quá trình xây dựng chùa chiền trong quá trình xây dựng chùa thì sư cũng vận động tất cả Phật tử chư tăng cùng nhau xây dựng được hàng rào cổng chùa ở trong ở ngoài các trường học rồi tăng xá giảng đường vâng vâng đã hôm nay được cơ duyên được duyên lành tổ chức làm lễ khánh thành tất cả các công trình mà
សិនដែលគង់ផុតទៅទីតាំងដែលសិនយើងយកឡើងបើណៃលីហើយកុំទៅលើយើងឲ្យត្រង់ហិនតែកុំទៅលើនៃតែឡើងចិត្តឡើងអីដល់តកាកុំទៅអីតែគុំណៃខាន់ខាន់ហិតលងtrong quá trình trong quá trình làm lễ thanh thành từ ngày 16, 17 và 18 đến bữa nay ngày 17 các ban thanh thành đến ngày 18 ngày mai ngày chủ nhật tiếp đãi quý quan khách gần xa từ 8 giờ đến 17 giờ là hoàn mãn chương trình hôm nay được sự tham dự của các ngài hòa thượng thượng tọa đại đức tăng cùng quý vị lãnh đạo huyện xã đã nhân chút thời giờ quý báu đến đây để cùng nhà chùa chúng tôi tham dự các ban thanh tịnh ngày hôm nay. Để trong khi tổ chức lễ nó có điều chi sơ sót, xin mong ngài hòa thượng thượng tọa đại đức tăng cùng các quý vị lãnh đạo huyện xã niềm tình tha thứ cho và sư cũng rất vui mừng được sự hiện diện của các chị, các cô, các chú lãnh đạo tỉnh huyện xã đã có mặt đầy đủ ngày hôm nay. Sư rất là hân hạnh và xin ghi nhận công đức công lao của các chị đã không ngại không bỏ chúng tôi, không bỏ chùa chúng tôi. Nhà chính chúc thầy giờ quý báo đến chùa để cùng chúng tôi góp phần cho buổi lễ được thành công. Chúng tôi xin trân trọng cảm ơn quý vị đó. Rồi chúng tôi từ ngày sắp xếp buổi lễ thì diễn ra cũng suôn sẻ đến ngày hôm nay. Rồi cuối cùng ngày xưa cũng không có gì biết hơn, xin cầu chúc cho quý vị chư đại đức tăng cùng tất cả quý vị các cô các chú và tất cả quý vị Phật tử trong bổn đạo được năm điều hạnh phúc sung luân sắc đẹp phong vui sức mạnh và trí tuệ cả năm pháp ấy, cầu xin sự tân hoa, sự lợi ích và sự bình an cho đến toàn thể quý vị cho được tất tài tất lộc tất trường xin hoàn sự như ý và đề trong nguyên tắc tâm thường an lạc làm ăn phát đạt sống tốt và giàu sức khỏe từ đầu năm cho đến cuối năm và luôn luôn được tránh khỏi những điều rủi ro tai hại cho đặng thành tựu mọi hạnh phúc, khiến cho tất cả sự khổ não tật bệnh lo sợ đều được tiêu tan. Xin trân trọng cảm ơn. Tại nhóm nọ ông quân trong phòng và song ngã tha ở bài ca bi để cho bậc quân để chia bệnh giao thi ca đồng nàng ngồi cho nàng cam ca phục bỏ đất sát trong nói chương vọt tầng môn chính sau khi báo cáo của trụ trì chùa Sơn Mây do ông báo cáo về cái tổng kinh phí xây dựng chung của chùa Sơn Mây thì tổng kinh phí chung thì hơn 10 tỷ, hơn 10 tỷ đồng từ ngôi tăng xá, ngôi giảng đường, có nghĩa là xây dựng chung thì hơn 10 tỷ đồng theo báo cáo của trụ trì chùa Sơn Mới. Như vậy sư cũng xin cao lỗi về phía giới thiệu, cũng xin giới thiệu tiếp bà Bùi Thị Nhã Hiền, Phó Ban Tôn giáo Sở Nội vụ tỉnh Trà Vinh, xin trân trọng giới thiệu. Xin trân trọng giới thiệu ông Trầm, ông Tăng Thành Chí, Phó Trưởng Phòng Sở Nội vụ huyện Trà Cú, xin trân trọng giới thiệu.
ហើយបន្តនៅកម្មវិធីគឺខទី6គឺតំណាងអូសង្កថារបស់គណៈមន្ត្រីសង្ឃស្រុកតកោរបស់ផងយើងជិញនៅក្នុងអញ្ចឹងហើយទិសៅទីផងថាពីវព្រោះលន្តកម្មទើងព្រោះលន្តដៅតិនសិលសិនទាំងត្រង់យាយធាវអង្គគីមសាផតយុទ្ធិតមកត្រង់ទៅពុទ្ធវៀតណាមតិនដែលយិនសិនទាំងត្រង់យាយធាវជាបឋមគឺបានសូមអភិវឌ្ឍនាកិច្ចចំពោះចំបីនៃប្រារថនាប្រាយដល់សេចក្តីគោរពនិងសូមគោរពដល់ព្រះមន្ត្រីសង្ឃស្រុកត្រកំនិងស្វាយសូមគោរពដល់ព្រះរាជគុណវត្តស្លែកថ្មីនិងព្រះសង្ឃគ្រប់ព្រះអង្គនិងមួយហោដងយើងបានយើងសម្រាប់បង្ហាញទៅវត្តគឺហូវាសាមគ្គីសូមជម្រាបសួរដល់ព្រះតាអបអរសាទរសូមជម្រាបសួរគ្រប់រូបទាំងអស់ខ្ញុំបាទក្នុងឱកាសពេលនេះដែលមានវត្តមានចូលរួមក្នុងកម្មវិធីកັບផ្សេងបងឆ្លងសមិទ្ធផលលានាដែលបានប្រសងព្រះកម្មការអារាមភិបាលវត្តនិងពុទ្ធបរិស័ទទាំងអស់ដែលមានការសាមគ្គីប្រុសស្រួលកសាងសមិទ្ធផលដើម្បីប្រកលទុកក្នុងប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រអោយគុណទាំងផងទាំងឡាយប្រតិបត្តិឃើញថាក្នុងរយៈកាលកន្លងប្រហែល6ឆ្នាំខ្ញុំមិនបានមកដល់វត្តស្នេហ៍ថ្មីព្រោះខ្ញុំបានឡើងទៅនៅខេត្តនោះមិនបានចុះមកជារឿយពីដើមពីមសាយចូលឡើងជាមួយនឹងប្រចាំការវត្តស្នេហ៍ថ្មីដែរចូលឡើងក៏ចូលសួរសុខទុក្ខព្រះអង្គដែរក៏ប៉ុន្តែរយៈ6ឆ្នាំគឺមិនបានមកឃើញថាវត្តយើងមានការរីកចម្រើនគ្រប់វិស័យស្ថាបនាកសាងសាលាក៏រួមបាយក៏ដូចជាកន្លែងគ្រប់សមត្ថភាពនានាគឺថាមានការរីកចម្រើននៅផ្នែកទី1ផ្នែកទី2ឃើញថាយេតាពុទ្ធបរិស័ទមានការសាមគ្គីស្រស់ស្រួលទឹកចិត្តតែមួយរួមជាមួយនឹងប្រសង្ឃក្រៅវត្តក៏ដូចជាពុទ្ធបរិស័ទតាំងចិត្តទៅទឹះក្នុងក្រុមឃុំភឹកភឹងតាំងមូលបានរួមមតិឯកច្ឆន្ទដើម្បីកសាងក៏ដូចជាទេរសានៅមរតកដូនតាបានឋិតថេរកងវងបរិយាហើយមានការរៀបចំរយ៉ាងនេះខ្ញុំក៏មានការត្រេកអរជាប៉ុន្តែអ្វីដែលដូនតាយើងបន្សល់ទុកមកក៏សុទ្ធជាសុទ្ធសឹងក៏ដល់មានការសង្ឃឹមជឿចាក់ដល់បូនចាស់ចំណងក្រោយដើម្បីយើងជាអ្នកថែរក្សាព្រះថែរក្សានៅបាវចនៈរបស់ព្រះពុទ្ធផងថែរក្សានៅប្រពៃណីទំនៀមបម្រាប់ដូនតាផងថែរក្សានៅគេមកដកអ្វីដែលកត់ទុកមកដោយស្នាប្រហោះរបស់ដូនតាយើងបានថែរក្សាទុកកូនចៅខ្មែរមានការថែរក្សាហើយនឹងពង្រីកនៅប្រវេណីសាមគ្គីជាតិសាសនាជនជាតិជនជាតិសាសនានិងសាសនាឃើញតាមមានការរីកចម្រើនក្រមការដឹកនាំដល់ភ្លឺស្វាងរបស់បក្សកុម្មុយនីសវៀតណាមនិយាយរួមគឺថាដោយការ
រក្សាក៏ដូចជាការរៀបចំគោលនយោបាយរបស់បក្សនិរតក្នុងនោះមានគណៈបក្សខេត្តក៏ដូចជាគណៈកម្មាធិការប្រជាជនគណៈកម្មាធិការរណសិរ្សមាតុភូមិវៀតណាមគ្រប់លំដាប់ថ្នាក់ទាំងអស់ពីខេត្តរហូតដល់ឃុំមានការយកចិត្តទុកដាក់យ៉ាងច្រើនគៀងគរនៅរាល់កម្មវិធីដើម្បីអនុវត្តគោលនយោបាយជាតិឲ្យមានលក្ខធៀបមានការចម្រើននិងមានការអភិវឌ្ឍជារៀងរហូតក៏ហើយក្នុងការរៀបចំកម្មវិធីនីមួយៗខ្ញុំឃើញថាការធ្វើបន្តធ្វើទៀងរបស់ពុទ្ធបរិស័ទប្រសងនៅក្នុងខេត្តទៅវិញមានការមានលំដាប់ថ្នាក់ហើយមានការរៀបរយល្អប្រពៃនេះគឺថាដោយសារស្នាដៃរបស់ប្រមន្ត្រីសង្ឃខេត្តក៏ដូចជាប្រមន្ត្រីសង្ឃស្រុកនិងប្រះដេចគុណប្រះឧបជានៅតាមទីវត្តអារាមមានការយកចិត្តទុកដាក់ជួយរក្សានៅប្រវេណីប្រតិបត្តិតម្លាប់ប្រពៃណីជាតិឲ្យបានត្រឹមត្រូវក្នុងឱកាសពេលនេះខ្ញុំក៏មានពេល5ផ្ញើប្រតិបត្តិគឺថាអ្វីដែលយើងបានចាត់តាំងអ្វីដែលសមិទ្ធផលយើងបានកសាងសម្រាប់ជាស្ថាបពរក្នុងឱកាសពេលនេះបានឆ្លងជាកិច្ចមួយទេប៉ុន្តែចំពោះថែរក្សាការថែរក្សារបស់ពុទ្ធបរិស័ទរបស់ប្រសង់ក្នុងវត្តនេះជាការចាំបាច់ព្រោះអីបើថារបស់នោះវាមានតម្លៃថ្លៃធ្នូយូរវែងឬយ៉ាងណានោះវាពឹងទៅលើការថែរក្សាទេការថែរក្សាការគោរពអញ្ចឹងមិនមែនការធ្វើហើយនោះយើងឲ្យតែហើយទៅហើយការថែរក្សានោះវាបិចបិចទៅទោះបីយ៉ាងណាក៏ដោយត្រូវមានការរក្សានូវសតិសុខឲ្យបានត្រឹមត្រូវព្រោះអីបន់មិនមែនជាចាប់តាំងធ្វើដោយរាល់ថ្ងៃរាល់ខែបានទេជួនកាល10 20ឆ្នាំឬ20 30ឆ្នាំទើបយើងចាប់តាំងធ្វើជាកម្មវិធីបន់មួយប្រភពមានដុល្លារឬកតិកធម៌យ៉ាងនេះហើយជាងទេត្រូវមានការថែរក្សាការសន្តិសុខឲ្យបានល្អកុំអោយមានការលឺឈ្មោះបោះសម្លេងវត្តរបស់យើងយូរយូរធ្វើបន់ម្ដងមានរឿងរ៉ាវកាត់ចលាចលធំយ៉ាងនេះយ៉ាងនោះអានេះវាមិនបានល្អមកបបាក់កិត្តិយសដល់វត្តរបស់យើងដល់ភូមិស្រុករបស់យើងដល់ឃុំរបស់យើងអញ្ចឹងទេខ្ញុំសង្ឃឹមថាត្រូវមានការសន្តិភាពរក្សាភាពត្រឹមត្រូវទៅតាមច្បាប់ទម្លាប់ប្រពៃណីវប្បធម៌យ៉ាងណានោះឲ្យបានត្រឹមត្រូវអានឹងខ្ញុំសង្កត់តែតំណាងឲ្យក្រសួងបក្សរដ្ឋនិងសង្ឃឹមហើយនឹងដូចជាថាចូលជាទៅបល់ទៅអលការឲ្យបានត្រឹមត្រូវក្នុងកម្មវិធីបន់ទៅឲ្យវត្តណាក៏ដោយខ្ញុំតែងតែចូលរួមរហូតចូលរួមរហូតទៅឲ្យវត្តបច្ចុប្បន្នសីមាឆ្លងសាលាឬធូបន់ទៀនធំតូចដាតកណានៅប្រទៀនដល់ដាវទៅប្រវត្តិគ្រប់វត្តទីកន្លែងនេះខ្ញុំតែងតែមានចូលរួមទាំងអស់ដើម្បីមើលតើប្រសងគណៈកម្មការរាមាពុទ្ធបរិស័ទទាំងអស់នោះមានការសន្តិភាពគ្នាល្អប្រណិតទេញ៉ាក់ពេលទៅបងសូមថ្លែងអំណរអរគុណចំពោះលោកជីមសានអជាអនុប្រធានអនុសេខេតទៅវិញបានប្របាយការថ្វាយប្រគៀនដល់ព្រះចក្រពុទ្ធព្រះសង្ឃស្រុកតកោនៅក្នុងខណ្ឌនេះខ្ញុំកាណាសូមគ្រប់រតនានិមន្តព្រះចក្រពុទ្ធអកថាមោគឺមកតព្រះអង្គក្នុងឋានៈជាប្រធាន
ានស្វាគមន៍ព្រះសង្ឃសន្តិស្នេហជាតិសុខកោជិញសូមគ្រប់រតនានិមន្តក្នុងនោះមានសាលាចតទៀននិងសាលាបលី
ហើយជាងក៏អាកុំលឹកជួយបារម្ភនោះវាមានច្រើនហើយ
ែក៏មានព្រួយបារម្ភច្រើនទៅកើតទៅជាឈឺក៏មានដែរណាយើងទៅជាឈឺប្រាប់ទាំងប្រែសុំអបិសិទ្ធិប្រោថ្លៃទៅគេដែលទៅជាគុណប្រោពជាក៏ករណីទៅប្រោយើងសុំអបិសិទ្ធិប្រោហើយជូនដល់អរគណបកនៅតាមតាមស្ថាប័នអគ្រប់ស្ថាប័នតាមពិសេសប្រោមកុំហើយនៅទៅប្រោគណៈកម្មការគ្រប់ប្រោថាកំណត់ដោយរដ្ឋាភិបាលសម្រាប់ថ្ងៃតាមការគ្រប់ប្រោថាគឺតបកម្មការយុគណៈសកលអាឡាហ្វនៅបរិធានណាក៏លើកនេះទៅហោសូមអរគុណដល់បងប្អូន
ហ្នឹងហើយចូលហើយចូលទៀតណាកុំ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 ណាយណាហ្នឹងហើយពិធីបន់ហ្នឹងយើងបំពេញបំពេញទៀតសบายសบายទៀតក្នុងសេចក្តីដល់របស់យើងហើយអបអបសាទរចំពោះដំណើរអារាធនានិមន្តមកនៃព្រះជគុណជាប្រឧបជាក្នុងទួលនេតិប្រងនៃខ្ញុំប្រកាសរណាសុខតំណាងដល់ព្រះជគុណប្រសង្គរៈកម្មការពុទ្ធបរិស័ទវត្តស្រីថ្មីសូមត្រេកអរស្វាគមន៍ដល់អបដាលដល់ពពកពុយចំពោះដំណើរអារាធនានិមន្តមកដល់នៃព្រះជគុណប្រឧបជារបស់ផងយើងអញ្ចឹងសូមអារាធនានិមន្តព្រះអង្គផងលើអាសនៈហើយកម្លាំងប្រតិកម្មវត្តស្រីថ្មីជាគុណប្រពោសោប្រធមេចាមើលលើដោយគណៈកម្មការវត្តមជ្ឈិមមារាមកណ្ដាលស្ថិតនៅក្នុងស្រុកកំពង់សភិមកកែអញ្ចឹងក្នុងនាមនៃអង្គខ្ញុំប្រកាសរណាសូមអរតនានិមន្តដល់កំពង់ខ្ពស់នៃព្រះជគុណប្រពោសោប្រធមេចាប្រសង់នឹងហើយសូមអរតនានិមន្តព្រះអង្គអរតនានិមន្តចូលដោយទឹកមុខញញឹមដើម្បីទទួលបាននូវបានកុសលហើយសូមមានទឹកកំពង់មានទឹកកំពង់ខ្លះផងសូមថ្វាយប្រគៀនដល់ព្រះអង្គព្រះអង្គជាចរងវិវេដែលកត់តម្លងកំសាននៅនៃទឹកថាដែលរបស់ជួva không có gì hơn chỉ có nguyện cầu hồng ân tam bảo đó là phật bảo pháp bảo và tam bảo để xin được thành tựu như ý nguyện nam mô bổn sư thích ca mâu ni phật យើងខ្ញុំជាគណៈកម្មការចាត់តាំងកម្មវិធីបន់បង្ការអនុញ្ញាតអភិប្រតោអធិការហើយយើងខ្ញុំក៏សូមស្វាគមន៍មរតនីយចំពោះប្រដំណើររបស់ប្រាចៅអធិការមរលើដែលប្រកហូសក្នុងយោពុទ្ធបរិស័ទដែលជាអញ្ជើញមកអភិវវត្តសេរីវង្សារាមភ្នំអពុគុំបញ្ញាស្រាប់តកាយរបស់ផងយើងនេះហេតុដូច្នេះហើយគណៈកម្មការញោមវត្តអភិប្រដីវត្តនៅវត្តតកាមូនីសបាឆ្នៃថ្មីទាំង1មួយអង្គដោយពុទ្ធបរិស័ទសថ្វាយបង្គំដល់ព្រះពហុសោមប្រតោអតិប្រតោអតិការព្រះពហុសោមឧទ្ទេសតាដល់សក្កដៃគោរពចារវៈចតិបពតសោមថ្វាយបង្គំសូមជូនតំណាងដល់គណៈកម្មការចាត់តាំងនៅខាងទេសចរទៀន
សូមជួយរៀបចំដើម្បីនឹងទទួលព្រះអង្គប្រកាន់យ៉ាងពិតថាបរិសាទបានចិត្តបងនឹងសូមអរគុណនៅលិខិតប្រារព្ធនៅកម្មវិធីបុណ្យឧបដ្ឋានសាលាក្នុងទឹកដីទីអវវត្តកកែវមនីសបានស្រីថ្មីរបស់ផងយើងហើយញាតិញោមពុទ្ធបរិស័ទក៏បានអញ្ជើញចូលដែលមានជិត្រយ៉ាងវិរោធដឹកធម្មយើងគុំឡែកខណ្ឌធម្មនៅសាលាវយៈលើតែបងទៅចូលស្រីថ្មីក្រុមហើយព្រោះទឹកពឹងអំណាចជុំទៅនឹងការពុជាលោកទីវៃឡំហើយតាមគរវៃដែលតែជឿថាដាក់ថាណេះគឺដើមតបៅវាសរោវិបិទុំថាថាតាមដាក់ឡើងឲ្យគាត់ទៅចិត្តវិធេទៅគិតឡើងញញតាមឡំថាគរវៃថាគាត់ទុកចូលវៃគឺអើមួយទៅពីកពោតែតែជាបន្តបន្តទៀតមានបានដំណើរនៃការអត្តនីយគុណរបស់ប្រទេសចម្រត្រីអរីរាយយ៉ាងខ្លាំងណាស់ខ្ញុំក៏ប្រាប់ដំណើរនៃការអត្តនីយគុណរបស់ប្រទេសចម្រត្រីបញ្ញាធិការគណៈកម្មការស្មែតទៅទឹកកពូលបានញាននៅមហាកតយោតអូឡារឹកក៏ព្រឹកក៏ព្រេងអភិនធម្មនៅក្រាបពីទីគាត់រកថាកម្មតាតាមដំណាក់ទៅវិញថាក៏ជុំទៅវិញទាំងកម្មធឿនអាងឡាបរិតាំងថាកម្មនេះបងថាគឺមិនហើយក៏រឹកថាថាសពគុំគុំហងឯតបាវផបាផបាវតាមបាវយ៉ាងរឹកតតែនេះជាញ៉ាំទៅនៅថាទីថាយ៉ាងវិបាវដាប់ឡើយផ្លែក្រាំតពីទីទៅវិញក្នុងដែរតែជិតថាថាណែហឺនឹងតាមបាវលបៃនឹងអរតនីលីមកជួបមករួមបំផៃទៅកងការកំណត់តាមកែនៃទីទីបងសពតឡអបថាអសាឡាយើងខ្ញុំជាបរាកម្មការបងមានមោទនភាពរេកតប្រវត្តិមានភាពដល់បងបងរបស់ប្រទេសចម្បាគុណប្រអបជាតែបងមានបណ្ដាតារាសញ្ញាប្រអបជាតែក្រុមទីអបអបត្រូវតតាមនោះហើយផលលក្ខនៅពេលវាដល់មានដំណែងតែគ្រូដើម្បីនិទានកកត្រាអវរណាក៏ដល់សំណាក់នៃពុទ្ធនៃជោគជ័យមង្គលដែលកំពុងប្រអបដល់នៅក្នុងវិខមង្គលនៃទីអវរណកកែវនីសបានតែថ្មីតាមនោះហើយយេខ្ញុំជាគណៈកម្មការអនមានមោទនភាពសប្បាយត្រេកអររីករាយយ៉ាងខ្លាំងឡើយចំពោះប្រាំដំណើរនៃការតនីនិមន្តរបស់ប្រទេស
រ
សពុទ្ធឆ្លងនៅបណ្ដាអាសនៈក៏ដូចជានៅសមត្ថផលនានានៅនារចំណោទជើងវត្តក៏មានសម្បត្តិផ្សេងៗរបស់លោកខ្ញុំនៅក្នុងការនេះហើយដូច្នេះព្រះវត្តមានភាពរបស់ព្រះគ្រូចាស់របស់ព្រះអង្គក៏ដូចជាវត្តមានភាពរបស់លោកពុទ្ធបរិស័ទជាអាហារភិយោសម្រាប់ចំណោទជើងវត្តផ្សេងៗនៅវត្តមានជ័យរបស់ព្រះយើងឲ្យមានភាពសន្តិភាពភាពរាភិយវត្តភាពលោកឯកសម្បត្តិមកថែទាំថ្ងៃសេចក្តីបញ្ជាក់ថាមានលោកពុទ្ធបរិស័ទក៏ដូចជាមកពីមានចាស់របស់ព្រះអង្គបញ្ចោលនៃការចំណោទជើងវត្តមានជ័យរបស់ព្រះយើងមិនមានលក្ខណៈរកកម្មការអញ្ជើញនិមន្តរបស់យើងទាំងឡាយតែតែទៀតក៏ពុទ្ធបរិស័ទក៏ចំណោទជើងវត្តរាដើម្បីគ្រប់រូបក្នុងកិច្ចទេកំសពុទ្ធឆ្លងរបស់យើងក្នុងអរិយធម៌បន្តិចអត្តមរណយ៉ាងនេះសេចក្តីនេះអតីតកាលដើម្បីចំណោទជើងវត្តរបស់យើងតាមទៅថ្ងៃអនាគតចឹងគឺតែយកពុទ្ធបរិស័ទទីកំឆាយសូមជួយមកគោរពដល់ទីនេះក៏បានអពុទ្ធឆ្លងរបស់ក៏ដូចជានៅសន្តិបាលនានានៅរាជរដ្ឋាភិបាលនេះដែរដូច្នេះប្រវត្តិនានាប្រព័ន្ធរបស់យើងក៏មានការសំរួលចំពោះនិមូលសម្រាប់ទៀតសម្រាប់ជើងក្រុមនៃវត្តថ្មីជាភាពរាភិយបន្តទៀតពីមុនថ្ងៃទៅមុនថ្ងៃអំពីភាពរបស់មកដល់អនាគតហើយក៏នៅក្នុងការពិភាក្សាយើងនឹងបានទទួលនៅការជួយរសាលអភិបាលកិច្ចគុំសាមគណៈកម្មការបង្កើតការរបស់ជើងក្រុមតាមប្រភេទជ័យព្រះណានៅសកលកាញ់អានទូទីកសោជាមួយយើងខ្ញុំចំណុចទឹកប្រាក់500បង្កងចំណុចទឹកប្រាក់500បង្កងគឺចាប់ទូទីកសោអំពីដឹកជញ្ជូនការប្រកាសផ្សព្វផ្សាយណាតាមតាមលៀនតាមលៀនតាមលៀនតាមទូទីកសោខ្ញុំមិនខកចូលតាមមកអាចារ្យតាមតាមរបស់ខ្ញុំថា500ក៏ដែរអង្គការពុទ្ធជំនួយពុទ្ធបរិស័ទនៅចំណុចទី1ប្រាប់ពាក្យជ័យបានចូលជាកសោជាមួយយើងក្នុងចំណុចទី5ប្រាប់លៀន5លៀនអង្គបាទ5លៀនអង្គអញ្ចឹងសូមមានអ្នកបកប្រែការតាមចិត្តអភិថានជំនួយពុទ្ធបរិស័ទជាមួយយើងក្នុងដល់តទៅក៏សាធុសាធុជំនួយពុទ្ធបរិស័ទជាមួយចាប់ចាប់ការអាសនៈក្នុងរដ្ឋប្រជាជ័យអ្នកស្ញ្ញតាមតាមគោលបំណងប្រាប់ពីបានសពុទ្ធបរិស័ទសាធុសាធុមានសម័យថ្ងៃនេះ
ទេសកុលអន្តរជាតិលាបានមានអាយុគ្រប់ក្នុងពិធីក្នុងសម្ពោធឆောင်းរបស់កណ្ដាលាបាទជាស្រាប់ហើយក្នុងមូលកណ្ដាលាទេសកុលបានយកទៅធ្វើការជាសកម្មភាពក្នុងដូច្នេះជំនុំអបទេសកុលនេះជាចៅផ្កានៅឆ្នាំនេះបាទដូច្នេះការកម្មរបស់សាស្ត្រនៅវត្តតែក្រីនមូលនឹងធ្វើឲ្យបានសេចក្ដីសន្តិមានតែសូមលើកតាវីគោលគោលរបស់ព្រះតាពីបាទគឺតែគណៈផងเดินพุทธบริษัทเตรียม
ពូទីអោបានសកលសកលនិងប្រទេសប្រជាប្រជាទីការវត្តអរមីតមួយដែលបានជាកោកោសនាបវរណាតតាសកម្មនៃយេជូវពុទ្ធបរិស័ទដើម្បីជួយរួមបំពេញដល់កងការកសាងឆ្នាំពិធីបន់នាពេលអោកាសទីឯដែរហើយដូច្នេះហើយយើងខ្ញុំជាគណៈកម្មការបន់មានមោទនភាពសម្ដែងព្រះមរិយាយ៉ាងខ្លាំងហើយខ្ញុំបានប្រារព្ធមានភាពនៅវត្តមានភាពដល់បបបរបស់ប្រទេសចក្រភពលោកបំពេញនឹងញាណកម្មមកវិធីបន់ឲ្យមានសភាពអូឡារឹកប្រព្រឹត្តកម្រេរអាទឹកអធមហើយចឹងមានយោពុទ្ធបរិស័ទអរិយជាមកគឺចំណងជើងមកពោធិបន់បានសុខទៅនៅកាយញូពុទ្ធបរិស័ទក៏ដូចជាប្រទេសចក្រភពប្រោទេសញ្ញាវត្តអរមិកនិងពុទ្ធបរិស័ទចំណងព្រះយ៉ាអរមិកស្ថិតនៅស្រុកបបងសភាតាំងពីអារាមថាដើម្បីជួយមករួមបីនៅចំណែកនៃមហាកសាលក្នុងអង្គការនៃពិធីបន់សម្ពោធឆ្លងឧបឋានសាលាក្នុងទីវត្តវត្តកកែមនីសបានតែថ្មីតពូលយើងខ្ញុំជាគណៈកម្មការបន់ក៏បានទទួលនៅលិខិតចូលជាសរសើរអំពីសំណាក់នៃប្រទេសចក្រភពបញ្ញាធិការពុទ្ធបរិស័ទចំណងជើងវត្តពោធិបន្ទំដែលបានតាមតាមយកទៅគ្រឿងបរិក្ខារទាំងឡាយមានទៀនធូបប្រតាក់បច្ច័យចំនួន5លៀនដុលហើយពុទ្ធបរិស័ទប្រទេសចក្រភពបញ្ញាធិការពុទ្ធបរិស័ទចំណងជើងវត្តពោធិបន្ទំចូលជាសរសើរចំនួនបច្ច័យ5លៀនដុលខែដូចណាយសូមខ្ញុំអរគុណបងណាដែលញាតិយោពុទ្ធបរិស័ទទៅជាប្រទេសចក្រភពបញ្ញាធិការវត្តអូរបីកំពុងមានតែមានបាសតោមនោសេចក្តីតាមច្រកឲ្យទៅបន្តចំណងបច្ច័យ1លាន10ដល់1លាន10ហើយដូចជាឲ្យសូមជួបបន្តបរិស័ទតាមពីចំណងនៅតែឡើងដើម្បីសេចក្តីបរិញ្ញាបត្រជាមួយយើងចូលថាសាស្ត្រភូសាព្រមអាចដល់នៅវត្តក្នុងរាំងតែផងតាមកោសនាមានតបវរណាទៅដល់សំណាក់ដែលញាតិញោមបន្តបរិស័ទក្នុងចំណងជើងវត្តដើម្បីនឹងជួយមករួមបំពេញនៅកោបរៈកសលនាំពិធីបន់សម្ពោធឆ្លងឧបឋានសាលាខែដូចណាហើយយើងខ្ញុំជាគណៈកម្មការបន់មានកោតរាធិបសបាយព្រៃងររីរាយពេលដែលបានឃើញប្រមង្គតមានភាពដល់ផងអបតរបស់ប្រទេសចក្រភពបញ្ចោតិការប្រមោសតបឋមមានការគណៈកម្មការតាយវៈនិងពុទ្ធបរិស័ទចំណងជើងមកក្នុងរាជតំបូលដែលបានដំណើរទៅលើអំពីការកោសនាបវរណាដែលសំណាក់របស់យន្តយោពុទ្ធបរិស័ទក៏បានប្រមើកន្តើដើម្បីជួយមករួមបំពេញនៅមហាកសាក្នុងឱកាសនៃពិធីបុណ្យនេះឯងដែរហើយជាបន្តពុទ្ធបរិស័ទចំណងជើងវត្តគោបាណិគ្រូប្រព្រៀងតែព្រះមានបញ្ញាជឿកម្មវៃជាកោកោសនាបវរណាផ្ដល់សំណាក់ដែលយន្តយោពុទ្ធបរិស័ទគោបាឡានេះក្នុងពេលតពូលដល់បៃតងអររបៃនៅមហាកសាក្នុងទិដ្ឋីនេវ៉ាតកកែមណីសម្បត្តិផ្នែកបៃតពូលដែលកំពុងតែប្រារព្ធនៅកម្មវិធីបន់សពតឆ្លងឧបឋានសាលាហើយដូចណាយយើងខ្ញុំជាគណៈកម្មការបន់ជាមន្តរាភិកសម្បត្តិរីករាយយ៉ាងខ្លាំងណាស់ពេលដែលឃើញប្រទេសចក្រភពត្រូវជាយន្តយោផលតប
ាគោលការណ៍បរិបទណាកម្លាំងសាមគ្គីដល់អំពីសំណាក់ប្រជាជនពុទ្ធបរិស័ទចំណងជើងរងសាគរព្រីបោះអោយក្នុងរាអតីតជនិបសលនៅបរិខាតាឡាមានទៀងគ្រប់ហើយប្រកបបញ្ញាយចំនួន2លាន200កោដោ2លាន200កោដោពុទ្ធបរិស័ទឡាយគោលការណ៍គោលគឺអាយុវណ្ណាសខាបឡាយគោលការណ៍មានអរតីចាប់គុណប្រជាធិការគណៈកម្មការតាយវ័តពុទ្ធបរិស័ទចំណងជើងរងប្រារម្ភតមូលបំបីអខាឡាគោលអាយទេកាលោកគោតនេសាទុសាកាបនសូមអរគុណសម្បត្តិស្វាគមន៍ព្រះមហាសេនារីមន្ត្របស់ព្រះរាជាប្រគុណប្រជាធិការពុទ្ធបរិស័ទចំណងជើងរងតាឡងស្ថិតនៅស្រុកមកសមុទ្រអេបតាមគោលការណ៍ប្រវត្តិនាជាគោលការណ៍ស្ថិតជើងរងបំពេញតាមប្រកបឱកាសនៃពិធីបានយ៉ាងដែរអញ្ចឹងសូមស្វាគមន៍ដល់ស្ថានភាពពុទ្ធបរិស័ទយើងនឹងទទួលអបអរសាទរថ្ងៃនេះជូនទៅសាធារណជន2លាន500គាត់ទៅ2លាន500គាត់ទៅអញ្ចឹងតាទួងដល់លោកគ្រូចូលចិត្តបន្សល់ហើយចូលចិត្តបន្សល់អំពីសំណាក់នៃប្រទេសចក្រពលប្រជាធិការអាយចំណងជើងបាទកាលណាមិនដាក់ទេបាទអូបារាទីនោះអព្ភាចូលទៅបន្តនៅបរិខាតាឡាមានទៀងទូត្រាយក្នុងប្រចាំថ្ងៃ2លាន100ក្រោមអាវត្តប្រភេទចូលទៅបន្តចំណុចប្រចាំ2លាន100ក្រោមនៅពុទ្ធបរិស័ទគណៈកម្មការចំណុចជើងមកក្រាន់ខាងតំណាងប្រជាជនបាទលោកអាយទេកាលោកតានីសូមអាយទេកាលោកតានីយើងមានយកបទបារិស័កយើងពីរងបានហើយជាបន្តបន្តទៀតយើងខ្ញុំជាគណៈកម្មការបានសូមអបអរសាទរស្វាគមន៍ចំពោះប្រវត្តិមានភាពតាមកម្មករបស់ប្រទេសជាប្រជុំវិទ្យាធិការគណៈកម្មការបទបារិស័កចំណាត់ជើងវងពោធិព្រឹទ្ធិរិវងសាស្វ័យសៀមចាស់ដែលបងបានជាកោសនាបវរណាមកដាក់នៃយើងយកបទបារិស័កដើម្បីអភិរិវងមកចូលរួមបៃលោកក្រកបតក្នុងឱកាសនៃពិធីបុណ្យសពុទ្ធក្រមបឋានសាលានៅក្នុងទីនេះនៃវត្តកងគមនីសម្បត្តិផ្នែកថ្មីតមូលហេតុដូច្នេះយើងខ្ញុំជាគណៈកម្មការបងមានមកណាភិសបាយត្រីអរីរីចំពោះសកម្មភាពរបស់ប្រទេសជាប្រគំប្រជាធិការគណៈកម្មការបដិបត្តិសាស្ត្រចំណងជើងវត្តពោធិព្រឹទ្ធិរិវងស្រាស្វ័យសៀមចាក់តមូលដែលបានរកមាននៃវត្តជើងវត្តអំពីកំហាយបសាលកម្មវិធីបងនេះប្រកាសបានប្រកាសយកនៅក្នុងនៃមានចំពោះតបរិស័ទចំណងជើងវត្តព្រោះទីព្រឹទ្ធិរិវងស្រាស្វ័យសៀមចាក់ដូចជាបសាលចក្រានគ្រឿងបរិការមានធូបប្រែមកបរិច្ចាយចក្រាន2លាន90,000បាត2លាន90,000បាតអាពុទ្ធបរិស័ទតាមប្រការគោលគឺអាយុវណ្ណាសខាបណ្ណវណ្ណាគោលជាចំណងប្រចាំជាតិជាខ្ញុំជាគណៈកម្មការបានសូមស្វាគមន៍ចំពោះបរិណាមនៃការតាមានិព័ន្ធរបស់ប្រទេសជាប្រគុំប្រជាធិការគណៈកម្មការពុទ្ធបរិស័ទចំណងជើងវត្តស្វ័យបោដែលបានបានលក្ខណៈពេលវេលាដល់រំលែកផ្លែធ្នូដើម្បីអរគុណនិមន្តជើងមកបំពេញលោកហាកុសលនៅក្នុងឱកាសនៃពិធីបុណ្យដល់សពុទ្ធឆ្លងអបឋានសាលានៅពេលឱកាសនេះយើងខ្ញុំជាគណៈកម្មការបុណ្យមានមោទនភាពសប្បាយត្រេកអររីករាយយ៉ាងខ្លាំងឡើយអាពេលដែលជួយប្រតិភពគុណដូចជាមានយកពុទ្ធបរិស័ទបានអញ្ជើញចូលមកអញ្ចឹងទេការបានទទួលអនុមោទនាសូមយកយកពុទ្ធបរិស័ទទៅក្នុងការពិធីបុណ្យនេះហើយថ្មីៗនេះយើងខ្ញុំជាគណៈកម្មការបុណ្យបានទទួលនិក្ខិតជួយទៅកសល
ីសំណាក់មេប្រទេសចក្រភពប្រជាធិការតាវ៉ាត់មូនីរាំងសៃស្រីវារាមស្វាយបតទួលជាបតនៅគ្រួសារបរិថាមានទៀនធូបតែប្រកបបាយាចំនួន1,500 ដុល្លារអពុទ្ធកបរិថាចំណាត់ជាវត្តស្វាយបតទួលជាបតចំណាត់បាយាមួយ1,500 ដុល្លារហើយសូមរៀបអរគុណយ៉ាងជ្រាលជ្រៅជាបន្តបន្តទៀតយើងចង់ជាគណៈកម្មការបានទទួលលិខិតចូលជាកសោអភិសង្ឃនៃយានយោពុទ្ធកបរិស័ទដូចជាប្រចាំទីការវត្តវិភកានាមកសោហើយចូលជាកសោនៅបរិថាមានទៀនធូបប្រកបបាយាចំនួន2,000,000ដែលយ៉ាងមកក្រោយចំពោះប្រដំណានៃការរៀបនិមន្តរបស់ប្រទេសជាប្រទេសវិញ្ញាតិកាក៏ដូចជាប្រសងគោព្រះអង្គពុទ្ធបរិស័ទចំណងជើងវត្តកំពុងជួបជាអាចារ្យចាអាចារ្យបាននិមន្តមកប្រកបតាមបងនាំយកនៅគឺបរិខាតរៀបជាព្រមប្រាប់របស់បច្ច័យចំនួន2,000,000សូមអ្នកអរគុណយ៉ាងជ្រាលជ្រៅមកតបតឡាទៅប្រកាសពលជាយកតំណាងសំខាន់បាឡាវត្តថាទូជារបស់ក្រុមការងារមានតោជាជាប្រកបរបស់សក្តិជាប្រគល់ជាព្រះអង្គនិងប្រាថ្នាជាតាមតោរបស់ការសិក្សាតាមតាមតែគ្នាដល់ក្រុមនេះវិញជារៀងមកបន្តប្រាថ្នារបស់ប្រទេសជាប្រគល់ត្រូវជាមានយកប្រកបរបស់សក្តិអបសារជាសូមបានសម្ដែងដល់បន្តប្រាថ្នាកំបីអាខានដល់សូមអញ្ជើញអនុមោទនាសូមអរគុណព្រះរាជាណាចក្រនៃអង្គការសុខាភិបាលប្រទេសកម្ពុជា